¡Ay, lo que es hasta él! បងឯងអូននេះមានអារម្មណ៍ថាចង់ចូលសិល្បៈវិញថាម៉េចប្រពន្ធចង់ចូលសិល្បៈវិញអាសិល្បៈវាសំខាន់ណាស់សម្រាប់អូនមែននេះឥឡូវអូននេះរើសអូននេះរើសយកបងឬក៏រើសយកសិល្បៈហ្នឹងអូនយកទាំងពីរតែបងគិតថាពិបាកអូនយកមួយមកយ៉ាយបានទៅដល់ផ្ទះនៅចាបងខ្ញុំដល់ផ្ទះតែបងអរគុណបងណែអាឆ្កែមកយាយជួយចិត្តតែតុងប្រពន្ធគេមិនចេះតែស្ដាយមកទៀតហ៎ចុះយកមិញនោះអញស្អប់ណាស់អាស្រីបិបាក់បីថ្ងៃផងឃើញប្រុសមិនបានបើមិនស្អាតស្មន់នេះជាស្អីដែរហ៎រោមបិចឥឡូវត្រង់នឹងបាត់ណាជាមួយអាណាពូចាប់អារម្មណ៍អីរោមអាតសៃហ្នឹងមកទួខ្លួនខ្ញុំខ្ញុំមិនដឹងថាវិបត្តិវាគង់នោះតែបងចាប់អារម្មណ៍ព្រោះវាជាសម្បត្តិរបស់បងឥឡូវនេះប្តីនេះវាចេះតែថោកហើយអានរៈនោះទៅវាថ្លៃធ្នូចុះពេលយើងញ៉ាយខ្ញុំដំបងហ៎មិនព្រើអាចរឹកថប់ទៀតនឹងទៅនេះមកខ្ញុំដឹងតែយើងថប់អញ្ចឹងណាខ្ញុំអត់ចូលយើងទេបើខ្ញុំដឹងតែយើងអាចអញ្ចឹងណាខ្ញុំក៏មិនយកដែរខ្វះស្អីស្រីមកកណោនោះអើមិនទៅតែមកធ្វើអីហើយឥឡូវមិនអាចថោកតាមិនថោកបានអត់ឯងនេះសាហាវណាស់នៅក្នុងកុនម៉ាដូទេចុះឯងដឹងតាមយើងមកសរសៃខ្ញុំមិនតាមយើងទេខ្ញុំតាមតែប្រពន្ធខ្ញុំអូនណានេះយប់ហើយណាច្រឹកខប់ណាដូចឆ្កែក្រុមតែអញ្ចឹងណូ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 